បាទសួស្ដីបងប្អូនបាទស្វាគមន៍កាន់វីដេអូខ្ញុំបាទមកសេចក្ដីបាទខ្ញុំបាទចង់វិភាគបាទគូពេជ្រសម្បត្តិបាទវាយដាក់ខ្សែប្រវត្តិបាទជាមួយនឹងកលាករធនបណ្ណាជួយបងប្អូនបន្តិចបាទអញ្ចឹងនៅទៅពីនេះបាទគឺមានការភូកងបាទចានលើចានសាហើយបន្តពីធនបណ្ណាគាត់ចង់សាក់បាទសមត្ថភាពបាទជាមួយនឹងពេជ្រសម្បត្តិដែលកំពុងតែឡើងនឹងមានការចាប់អារម្មណ៍ច្រើនពីបងប្អូនបាទអញ្ចឹងគឺតាមគម្រោងបាទគឺតតកកំពុងតែត្រៀមឲ្យអ្នកទាំងពីរនេះគឺជួបគ្នាក្នុងព្រឹត្តិការណ៍បាទគ្រុឌគុណខ្មែរដែលធ្វើឡើងនៅថ្ងៃទី4និងថ្ងៃទី5បាទនៅខាងខេត្តបាត់ដំបងបាទនៅខេត្តឧសភាខាងមុខនេះបាទខេត្តឧសភាខាងមុខគឺខេត្ត5បាទអញ្ចឹងបាទអ្នកទាំងពីរនេះបាទសិនជាជួបគ្នាបាទជាផ្លូវការបាទខ្ញុំគិតថាពេជ្រសម្បត្តិបាទគឺនឹងមានភាគរយឈ្នះច្រើនបាទនេះគឺការមើលឃើញរបស់ខ្ញុំទេទីមួយធនបណ្ណាគឺខ្ញុំប្រសើរគាត់ដែរព្រោះគាត់ជាកីឡាករប្រភេទស្អិតហើយធន់បាទគឺគាត់ល្អចាប់បាទគឺគាត់ចាប់ហើយគឺគាត់ជង្គង់ល្អហើយនឹងគាត់ចូលវាយបាទចូលចាប់លេងជង្គង់ហើយនឹងធន់ស្វិតបាទគឺគាត់មិនងាយនឹងស្លាប់ទេបាទគឺគាត់មិនងាយនឹងស្លាប់ទេកម្លាំងរបស់គាត់ក៏ល្អដែរបាទល្អដែរប៉ុន្តែងាកមកការប៉ះជាមួយនឹងបិសម្បត្តិវិញខ្ញុំគិតថាទម្រង់វាយរបស់ធនបណ្ណាគឺប្របាក់អបាយជាមួយនឹងបិសម្បត្តិដោយសារតែធម្មតាគឺគាត់កីឡាគាត់វាយបិបបិបបិបបដែរមានលើក្រោមជង្គង់គឺគាត់វាយចម្រុះតែម្ដងហើយគាត់វាយអត់ចេះបង្អង់ច្រើនទេបាទងារមកបិសម្បត្តិក៏ជាប្រភេទកីឡាករដែលគាត់មិនវាយបង្អង់ច្រើនដែរគឺគាត់វាយច្រើនប៉ុន្តែគឺគាត់ទីច្រើនគឺគាត់ប្រើកម្លាំងដៃហើយនឹងកែងតែម្ដងហើយគាត់មើលទៅគឺគាត់ប្រើកម្លាំងធ្ងន់ធ្ងន់ជាងបាទធ្ងន់ធ្ងន់ជាងមិនថាធម្មតាមិនមែនថាមិនធ្ងន់តែយើងមើលទៅដូចប្រងសុភីឬអីយ៉ាងមកគឺគាត់លើក្រោមលើក្រោមចាប់បាយឈុំលើក្រោមលើក្រោមចាប់បាយឈុំគាត់ស្អិតបាទអញ្ចឹងកីឡាក្បាច់ខ្លះគាត់ប្របាក់បាយជាមួយនឹងគាត់បាទតែបិសម្បត្តិគឺប្រភេទកីឡាបុកដែរបុកហើយគាត់ធន់ធន់ហើយគាត់ធ្ងន់ដែរអញ្ចឹងគូនេះខ្ញុំគិតថាបិសម្បត្តិគាត់មានភាគរយច្រើនជាងភាគរយច្រើនជាងដោយសារតែបិសម្បត្តិបើសិនជាធន់បណ្ណាគាត់ដើរចូលមកលេងជង្គង់ចូលចាប់បាទគឺអាចនឹងប្របាក់បិសម្បត្តិក្នុងការទប់បាយឈុំបាទគូនេះខ្ញុំគិតថាបើសិនជាទឹកមួយដល់ទឹកបីធនបណ្ណាគាត់អត់មានការរាប់ឬក៏មិនស្លាប់ទេបាទគឺខ្ញុំគិតថាអាចនឹងបិទសម្បត្តិប្របាក់តិចបាទប្របាក់តិចប្រហែលទឹក4ទៅបាទទឹក4ទៅហើយខ្ញុំគិតថាបើសិនជាវាយ5ទឹកពេញបាទបើសិនជាគូនេះវាយ5ទឹកធនបណ្ណាគាត់អាចស៊ូជាមួយនឹងបិទសម្បត្តិបានពេញ5ទឹកដល់មិនមានការរាប់មិនមានការស្លាប់អីខ្ញុំគិតថាធនបណ្ណាគឺល្អបាទគឺជាកលាករមានចូលលំដាប់ល្អបានណាបាទលំដាប់ល្អបានណានេះជាច្បាប់ខ្ញុំទេខ្ញុំមិនមែនថាកាន់ជើងបិសម្បត្តិអីទេបាទព្រោះខ្ញុំឃើញថាបិសម្បត្តិគឺប្រភេទកលាករធន់ធន់រឹងបាទកម្លាំងស៊ូហើយអាចថាដល់ទាំងពីរនេះគឺនៅរឿងទើបតែប្រឡូកអាចថាតាតាគ្នាទេគាត់ថាបិសម្បត្តិគួរគាត់ល្បីឡើងលឿនជាងបាទធនបណ្ណាគាត់ចាប់ដើមមកតិចដល់តិចដល់តិចដល់ហើយមករយៈចុងក្រោយនេះធនបណ្ណាគាត់អត់ដែរចាញ់ដែរគាត់ល្អដែរគាត់ស្អិតប៉ុន្តែគឺខ្ញុំមើលអាវុធរបស់គាត់គឺមិនគ្រោះថ្នាក់សម្រាប់បិសម្បត្តិបាទមានតែបិសម្បត្តិទេដែលជាកលាករដែលមានអាវុធគ្រោះថ្នាក់ទៅលើធនបណ្ណាវិញបាទទៅលើធនបណ្ណាវិញអានេះចំណាប់ការមើលឃើញរបស់ខ្ញុំទេបាទខ្ញុំអត់មានកាន់ជើងខាងបិសម្បត្តិឬកាន់ជើងខាងធនបណ្ណាអាចជាការវិភាគនិងជាការតាមដានរបស់ខ្ញុំបាទព្រោះថាសំងតែជាកលាករគុណខ្វាយរបស់យើងទេបាទព្រោះថាធនបណ្ណាគាត់ពីយ៉ាងគឺគាត់ចូលមកគាត់ចូលពីយ៉ាងគឺគាត់1 2ទាត់លើទាត់ក្រោមចូលចាប់បោះឆ្កុំបាទចូលបោះឆ្កុំអញ្ចឹងខ្ញុំគិតថា
អាវុធរបស់គាត់គឺមិនប្របាក់សម្រាប់បិសម្បត្តិទេបើសិនជាគាត់បិសម្បត្តិប្របាក់គឺប្របាក់ក្នុងការពេលចាប់ហើយជង្គង់ទេបាទចាប់ហើយជង្គង់ទេអាចថាបិសម្បត្តិក៏អត់សូវល្អចាប់ជង្គង់តែខ្ញុំគិតថាមុននឹងចូលចាប់លេងជង្គង់ទៅលើបិសម្បត្តិបានគឺបិសម្បត្តិមានវិធីសាស្ត្រក្នុងការវាយកាត់វាយដោវាយអីអញ្ចឹងគូនេះខ្ញុំគិតថាបើធនវណ្ណាគាត់ស៊ូបានពេញ5ទឹកខ្ញុំគិតថាមិនសើគាត់មិនសើមិនសើគាត់ធម្មតាអញ្ចឹងគឺខ្ញុំគិតថាអាចនឹងមានរອບអាចនឹងស្លាប់មកបិសម្បត្តិថាបានដែរបាទអញ្ចឹងមិនថាអញ្ចឹងមិនថាបើសិនជាគាត់ស៊ូបានបើសិនជាវាយ5ទឹកគាត់ស៊ូបានពេញ5ទឹកគឺទសារធនវណ្ណាបាទទសារធនវណ្ណាអញ្ចឹងសម្រាប់គូនេះខ្ញុំគិតថាបិសម្បត្តិគាត់មានភាគរយខ្ពស់ជាងក្នុងការទទួលបានជ័យជំនះសម្រាប់ការប្រកួតដាក់ខ្សែគាត់ជួយនឹងក្លាករធនវណ្ណានេះហើយយ៉ាងណាក៏ជួយពរឲ្យបងប្អូនទាំងពីរបានប្រឹងប្រែងប្រកួតឲ្យអស់ពីសមត្ថភាពនេះគាត់នឹងជាការយល់ឃើញរបស់ខ្ញុំមតិយោបល់របស់ខ្ញុំក្នុងការវិភាគជួយបងប្អូនទេมันមានចេតនាក្នុងការផ្អាប់ក្លាករម្ខាងទុំខាងទេបាទអូខេបាទអរគុណសម្រាប់ការតាមដានវីដេអូខ្ញុំបាទ My Secret សូមអរគុណ